តើការសម្លាប់សត្វឆ្មាពិតជាបាបកម្មពិតមែន?បើតាមជំនឿតតៗគ្នាមករបស់ចាស់ចាស់ពីជំនាន់មុនជំនាន់មុនតែងមានជំនឿថាសត្វឆ្មាជាសត្វមានបុណ្យមានវិញ្ញាណខ្ពស់ហេតុនេះសម្រាប់អ្នកដែលវាយធ្វើបាបឬវាយសម្លាប់អាចនឹងជួបរឿងមិនល្អសំណាងអាក្រក់តាមជាប់ខ្លួនជាពិសេសនោះគឺនឹងមានបាបកម្មនៅពេលដែលរៀបស្លាប់ទៅនឹងប្រកាច់ដូចជាឆ្មាដែលអ្នកធ្លាប់បានសម្លាប់ដូចគ្នាដែរតើជំនឿនេះជាការពិតដែរឬទេបើតាមការដំណាលតតគ្នាមកបើសិនជាយើងវាយឆ្មាពោលគឺវាយរហូតដល់ស្លាប់នោះគឺគេជឿជាក់ថាសត្វឆ្មានឹងយករឿងទាំងនោះទៅទូលពិតទេវតាហេតុនេះសម្រាប់អ្នកដែលបានវាយឲ្យសត្វឆ្មានោះស្លាប់គឺត្រូវយកឆ្អឹងត្រីទៅដាក់នៅខាងក្នុងមាត់ឆ្មានោះដើម្បីកុំឲ្យសត្វឆ្មានោះទៅប្តឹងទេវតាបានរីឯជំនឿម្យ៉ាងទៀតក៏បានលើកឡើងផងដែរថាសម្រាប់អ្នកណាដែលវាយធ្វើបាបសត្វឆ្មារហូតដល់ស្លាប់នឹងមានបាបកម្មនៅពេលចាស់ទៅនឹងអាចមាននៅអាការៈញីញ័រដៃជើងប្រៀបដូចពេលឆ្មាប្រកាច់អញ្ចឹងដែរយ៉ាងណាមិញទាំងនេះគឺសុទ្ធតែជាជំនឿដែលចាស់ចាស់តែងមានតតគ្នាមកតែប៉ុណ្ណោះតែការពិតគឺពិតជាបែបនេះមែនឬក៏អត់នោះក៏យើងមិនទាន់អាចបញ្ជាក់បានច្បាស់ថាបែបណានោះដែរទាំងនេះគ្រាន់តែជាជំនឿតែប៉ុណ្ណោះព្រោះថាអាការៈនៃការញ័រដៃញ័រជើងនេះតែងតែកើតឡើងលើមនុស្សចាស់អាចជារឿងធម្មតាទៅហើយក៏ប៉ុន្តែបើទោះបីជារឿងបាបកម្មនេះជាការពិតឬមិនមែនជាការពិតយ៉ាងណាក៏ដោយក៏ក្នុងនាមយើងជាមនុស្សមានការគិតខុសត្រូវមិនគួរលើកដៃវាយធ្វើបាបវាយសម្លាប់សត្វនោះដែរព្រោះជាក់ស្ដែងវាក៏មានជីវិតចង់រស់នៅដូចជាយើងជាមនុស្សធម្មតាដូចគ្នាដែរ